ដល់ហើយសត្វព្រៃសត្វថ្ងៃនេះសម្រាប់ការងារបងសណាញ់ Hello កូនប៉ាប៉ា បឹង បងថ្ងៃហ្នឹង បឹងប៉ុនបណ្ណាណៃ ចេញដើររត់ត្រីព្រោះអីនៅផ្ទះអត់មានអីស៊ីអញ្ចឹងណាឥឡូវយើងមកខ្ញុំបានមក4 5នាក់ចុះមករកបងសិតបងសិតត្រីបង បឹងធំធំហ្នឹងនេះ ត្រីបើថាត្រីវិញមកចំណាញ់អីយករួចទេត្រីច្រើនពេកទៅទីរីលទីរោះបើទីរោះបើមានអីឆក់អីត្រូវហ្មងបើនេះបើទីរីលទីមកចំណាញ់អីលើកអត់អស់ទេ តែគ្រាន់ថាតែឆក់វាឆក់ខុសច្បាប់អត់កើតទេបាទបងសណាញ់យើងនៅតាមនេះ ណែបងប្អូន នៅក្រោយបរិយ នេះនេះនោះឃើញឃើញឃើញជីទៅរកត្រីឃើញនោះបាទ3ម៉ូតូឃើញកន្លែងគេរត់ត្រីព្រោះយើងជិះតាមផ្លូវនេះខុសផ្លូវជិះតាមផ្លូវនោះ ចាំបកទៅវិញលុយសុតទេ